នេះគឺជាភូមិរបស់ខ្ញុំអ្នកភូមិរបស់ខ្ញុំមានជំនឿថាអ្នកដែលបានស្លាប់ទៅហើយនឹងទៅចាប់កំណើតនៅជាថ្មីទៅតាមកម្មដែលខ្លួនបានសាងពីជាតិមុនដូច្នេះហើយបានជាឪពុកម្តាយរបស់យើងតែងតែបដិយើងឲ្យប្រព្រឹត្តតែអំពើល្អជៀសវាងការប្រព្រឹត្តអំពើអាក្រក់ពួកគាត់តែងតែនាំគ្នាធ្វើម្ហូបអាហារទៅវត្តនិងប្រកបពិធីមិនដែលប្រតិទ្យជារៀងរាល់ឆ្នាំ Thank you.